អូខេអញ្ចឹងខ្ញុំសូមសង្ខេបពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន Andromeda របស់យើងគឺយើងបានបង្កើតឆ្នាំ2011ហើយយើងមានoffice របស់យើងនៅភ្នំពេញសម្រាប់ក្រុមហ៊ុនរបស់យើងមានទស្សនវិស័យជាក្រុមហ៊ុនចែកចាយដែលមានលក្ខណៈ festival សម្រាប់រាល់គ្រប់អតិថិជនហើយនិងដៃគូចែកចាយរបស់យើងទាំងអស់ដែលកំពុងតែធ្វើការសហការជាមួយយើងសប្តាហ៍ថ្ងៃហើយបេសកកម្មរបស់យើងធ្វើម៉េចឲ្យគេហៅថាដំណើរការ process ដែលយើង work ជាមួយនឹងគ្រប់ដៃគូអតិថិជនបានលឿនបានឆាប់រហ័សហើយនៅទាន់ពេលវេលាអូខេហើយបច្ចុប្បន្នយើងមាន product ដែលក្រុមហ៊ុន Andromeda របស់យើងកំពុងចែកចាយជាង20 product នេះគឺជា product សង្ខេបដែលយើងកំពុងចែកចាយសប្តាហ៍ថ្ងៃ product ដែលយើងកំពុងចែកចាយសប្តាហ៍ថ្ងៃគឺយើងមាន product ដែលផ្ដោតទៅលើផ្នែក security បាទមានដូចជាកត្តា firewall UGM ហើយកត្តាការពារទៅលើប្រព័ន្ធ website application ហើយយើងក៏មានប្រព័ន្ធបណ្ដាញចែកចាយទៅលើ protocol ហើយនិង solution ដូចជាប្រព័ន្ធ network cabling fiber ហើយនិង solution មួយចំនួនដែលសម្រួលទៅលើកត្តាដូចជានៅផ្នែក data center ហើយយើងក៏មានជា product ផ្សេងៗអូខេអញ្ចឹងសម្រាប់ក្រុមហ៊ុន Andromeda របស់យើងគឺយើងផ្ដោតទៅលើហៅថាការចែកចាយព្រោះថាយើងមិនលក់ direct ទៅឲ្យអតិថិជនរបស់យើងទេអញ្ចឹងសម្រាប់អតិថិជនដែលមានការគ្រប់គ្រងក៏ដូចជាចង់ជួបផលិតផលរបស់ក្រុមហ៊ុន Andromeda អញ្ចឹងអ្នកទាំងអស់គ្នាគឺអាច work សហការជាមួយនឹងដៃគូចែកចាយបន្តរបស់យើងបានដែលខ្ញុំនឹងបង្ហាញ list បន្ទាប់នៅពេលបន្តិចទៀតនេះអូខេនេះគឺជាអតិថិជនរបស់យើងគឺយើងមានខាង system integrator ដែលជា SI របស់យើងក៏ដូចជា value added reseller បាទយើងមាន corporate retailer ហើយយើងមានខាង M&E ហើយយើងមានខាង main contractor ក៏ដូចជាខាង internet provider ហើយនិងខាង retailer អូខេនេះគឺជាដៃគូ reseller របស់យើងដែលជាអ្នកសហការចែកចាយទៅលើផលិតផលរបស់ក្រុមហ៊ុន Andromeda ជាពិសេសផលិតផល WatchGuard ដែលយើងកំពុងតែ present នៅក្នុងថ្ងៃនេះផងដែរអញ្ចឹងបងប្អូនអរគ្នាអាច review បានពាក់ព័ន្ធជាមួយនឹង list ដែលខ្ញុំកំពុងអាសែននេះបាទអញ្ចឹងបងប្អូនប្រហែលជាឃើញហើយយើងមាន PSI ធំៗក៏ដូចជាខាង retailer ខាង computer shop ដែលបងប្អូនកំពុងតែធ្វើការឬក៏កំពុងតែចាប់ដៃគូក្នុងការធ្វើ business សហការជាមួយគ្នាអូខេខ្ញុំសូម skip នេះជា customer reference ដែលបានប្រើប្រាស់ផលិតផលរបស់យើងអញ្ចឹងក្នុងថ្ងៃនេះយើងចូលដល់ agenda ពាក់ព័ន្ធជាមួយនឹង WatchGuard ដែលជា product update ប្រចាំខែរបស់យើងហើយក្នុងថ្ងៃនេះខ្ញុំនឹងលើកឡើងអំពីកត្តា T series អូខេT series របស់យើងដែលជា product ថ្មីដែលទើបតែចេញយើងមាន3ប្រភេទដែលជាផលិតផល Tabletop គឺជាផលិតផលតូចស្រាលងាយស្រួលដាក់ឬក៏ដំឡើងយើងអាចដាក់លើតុឬក៏ដាក់ទៅលើឧបករណ៍ផ្សេងៗបានអញ្ចឹង Tabletop របស់យើងគឺយើងមាន3ស៊េរីយើងមានពាក់ព័ន្ធជាមួយនឹងស៊េរី T20 T40 ហើយនិង T80 អញ្ចឹងយើងមានការ compare រវាង3ផ្នែកដែលខុសគ្នាអញ្ចឹងទី1យើងមានការ compare ចេញពីផ្នែក throughput អញ្ចឹងដូចបងប្អូនទាំងគ្នាបានឃើញអញ្ចឹង model Tabletop របស់យើងគឺមាន3ស៊េរីអញ្ចឹងខ្ញុំសូម present ម្ដងទៀតអញ្ចឹងយើងមានស៊េរី T20 T40 ហើយនិង T80 អញ្ចឹងយើងក៏បានធ្វើអំពីគេហៅថាភាពខុសគ្នាអំពី model ទាំង3ហ្នឹងដែរអញ្ចឹងទី1យើងមើលទៅលើកត្តា throughput ព្រោះ throughput ក៏យើងមានខុសផ្នែកគ្នាហើយចំនួន port របស់ T20 T40 វាមានការខុសផ្នែកអំពី T80 ហើយពាក់ព័ន្ធជាមួយនឹង IAV ក៏មានការ support ទៅលើ T40 ហើយនិង T80 ដែលឡែកសម្រាប់ T20 គឺយើងមិន support ជាមួយនឹង IAV ទេហើយសម្រាប់ T40 ហើយនិង T80 ក៏វា support ជាមួយនឹងការ access ទៅ portal ហើយកត្តាដែលមានការខុសផ្នែកគ្នាបន្តទៀតដូចជាកត្តា PoE Wi-Fi option ហើយនិង enclosure របស់វាហើយក៏ដូចជាមានគេហៅថា expansion module ដែលយើងអាច expansion ទៅលើ port កត្តាមួយចំនួនដែល customer គាត់មានតម្រូវការក្នុងការ add on បានហើយផ្នែកពាក់ព័ន្ធជាមួយនឹងកត្តាផ្សេងដូចជា access portal IAV ខ្ញុំនឹងបង្ហាញនៅ slide បន្ទាប់អូខេខ្ញុំចង់បង្ហាញអំពីគេហៅថាការប្រៀបធៀបគ្នាអំពី model ក៏ដូចជា switch មួយចំនួននៃ T series ដែលខ្ញុំបានបង្ហាញមុននឹងមិញពាក់ព័ន្ធជាមួយនឹងស៊េរី20ស៊េរី40ហើយនិងស៊េរី80អញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលឃើញពាក់ព័ន្ធជាមួយនឹង PoE នៃ WatchGuard ក៏ដូចជា SD WAN អញ្ចឹងផ្នែកនៃ WatchGuard យើងអាច support បានទាំងអស់អញ្ចឹងយើងអាច compare ជាមួយនឹង product ដូចជា Sophos Fortinet Sonic Wall ក៏ដូចជា Mariki អញ្ចឹងបងប្អូនអាចមើលជាមួយនឹង list ដែលវា support ហើយនឹង product ដែលជា competitor របស់យើងដែលមិន support ជាមួយនឹងផ្នែកនៃ solution ទាំងអស់នេះសម្រាប់ផ្នែកនៃ model យើងមានការប្រៀបធៀបផងដែរពាក់ព័ន្ធជាមួយនឹងកត្តា model ហើយកត្តា model ដែលបងប្អូនឃើញ model comparison ហ្នឹងគឺមាន T20 ក៏ដូចជាខាងចុងវាមានអក្សរ W នេះគឺតំណាងឲ្យ wireless នេះគឺជា optional មួយដែលអតិថិជនអាចជ្រើសរើសបានសម្រាប់ប្រព័ន្ធ firewall បើមិនជាបងប្អូនទាំងអស់គ្នាមិនចង់ប្រើប្រាស់លក្ខណៈជា LAN ទេយើងអាចប្រើលក្ខណៈជា wireless បានអញ្ចឹង model របស់យើងតាំងពី T20 រហូតដល់ T80 យើងអាច compare ជាមួយនឹងគេហៅថា product នៃដៃគូគេហៅថាជា competitor របស់យើងបានព្រោះយើងអាច compare អញ្ចឹងបងប្អូនទាំងអស់គ្នាក៏ងាយក្នុងការចូលទៅ view ហើយប្រៀបធៀបរាល់កត្តា switch ទាំងអស់បានអូខេនេះគឺជាសំណួរជារួមដែលអតិថិជនក៏តែងទទួលពាក់ព័ន្ធជាមួយនឹង
model T40 របស់យើងហើយក៏ដូចជាកត្តាផ្នែកផ្សេងទៀតមួយចំនួនអញ្ចឹងអ្វីដែលគាត់សួរថាតើ T20 របស់យើងហ្នឹងគឺយើងបង្កើតឡើងដើម្បី refresh ជាមួយនឹង T15 មែនឬក៏អត់ចំពោះកត្តានេះខ្ញុំអាចនិយាយថាគឺទិសដៅរបស់យើងគឺយើងមិនបង្កើតដើម្បីគេហៅថាមក refresh ទេអ្វីដែលយើងបានបង្កើត T20 នេះគឺយើងបង្កើតឡើងសម្រាប់គេហៅថាបម្រើដល់វិស័យប្រើប្រាស់របស់រាល់អតិថិជនទាំងអស់ជាពិសេសក្នុងសម័យ COVID នេះជាក់ស្ដែងក៏ប៉ុន្តែ model នេះក៏យើងអាចរៀបចំលក្ខណៈថាយើង ready សម្រាប់នៅថ្ងៃអនាគតព្រោះថាវាមាន feature update ថ្មីក៏ដូចជាពេញដែលវាខុសប្លែកពី T15 មួយចំនួនដែរព្រោះថា T20 របស់យើងយកទៅលើកត្តា throughput កត្តា VPN កត្តា bandwidth ក៏មានផ្នែកខ្លះវាធំជាង T15 ហើយផ្នែកនៃ module របស់ T80 ក៏វាមានការខុសប្លែករវាង module របស់ M series របស់ WatchGuard ផងដែរសំណួរដែល customer គាត់តែងតែសួរបន្តទៀតគឺលើកត្តា IPS ហើយនិង gateway antivirus signature អញ្ចឹងពាក់ព័ន្ធជាមួយនឹងគ្រប់ model នៃ tabletop របស់យើងពី T20 រហូតដល់ T80 យើង support ជាមួយនឹង full IPS និងជាមួយនឹង4000 signature ឡើងទៅក៏ដូចជាវាមានគេហៅថាភាពប្រសើរជាមួយនឹង enhanced gateway antivirus ផងដែរសម្រាប់សំណួរបន្ទាប់ដែលអតិថិជនតែងតែសួរតើ T35 គឺតំណាងឲ្យភាគរ៉ាក់ហ្នឹងបានន័យថាវាធូរវាមាំវាធន់ហើយជាពិសេសរ៉ាក់ហ្នឹងគឺយើងប្រើនៅផ្នែកគេហៅថា outdoor environment អញ្ចឹង outdoor environment បានន័យថាវាជួយសម្រួលក្នុងការការពារជាមួយនឹងកម្ដៅឬក៏ភ្លៀងព្រោះថា model ហ្នឹងវាជាលក្ខណៈថា waterproof អូខេអញ្ចឹងបានន័យថាគឺ T35 របស់យើងគឺនៅតែរក្សាដដែលយើងមិនได้ផ្លាស់ប្ដូរទេហើយអតិថិជនក៏អាចបន្តក្នុងការជាវប្រើប្រាស់បន្ថែមទៀតបានដែរហើយមួយទៀតដែលជាចំណុចដែលខ្ញុំចង់បង្ហាញអំពីគេហៅថា WatchGuard របស់យើងទៅលើចំណុច DLP Data Loss Prevention ហ្នឹងសម្រាប់ផ្នែកហ្នឹងគឺយើងអាចនិយាយថាគឺយើងនឹងអាច end of sale ក្នុងពេលឆាប់នៅឆ្នាំ2021ផងដែរអូខេផ្នែកនៃ WatchGuard របស់យើងក៏យើងផ្ដល់ជាការ support ទៅលើផ្នែកនៃ marketing នៃផ្នែកនៃ sale element ក៏យើងបានបង្ហាញអញ្ចឹង customer ដែលគាត់ចង់ចូលរួមដើម្បីស្វែងយល់អំពីព័ត៌មានលម្អិតនៃផលិតផល WatchGuard របស់យើងគឺយើងមាន network security page ដែលអ្នកនរគ្នាបានមើលឃើញខាងឆ្វេងយើងមានលំនាំអញ្ចឹងអ្នកនរគ្នាអាចចូលទៅមើលក្នុង portal របស់ WatchGuard បានអ្នកនរគ្នាអាចវាយ www.watchguard អ្នកនរគ្នានឹងអាច log in access ទៅ portal អញ្ចឹងអ្នកនរគ្នានឹងមើលឃើញតើ WatchGuard មាន solution អីខ្លះមាន product អីខ្លះអញ្ចឹងអ្នកនរគ្នាអាច access ទៅមើលបានតែបន្តមកទៀតយើងក៏មាន product page គឺដើម្បីងាយស្រួលដើម្បីទៅមើល spec របស់ product របស់យើងហើយចុងក្រោយនៅក្នុង portal គឺយើងមានចំណែក data set ដែលបងប្អូនចង់ដឹងអំពី model ពាក់ព័ន្ធ20 40 80វាខុសគ្នាកម្រិតណាពាក់ព័ន្ធជាមួយនឹង spec ពាក់ព័ន្ធជាមួយនឹង bandwidth support ពាក់ព័ន្ធជាមួយនឹង user ពាក់ព័ន្ធជាមួយនឹងកត្តា VPN ក៏ដូចជាកត្តាផ្សេងៗយើងអាចមើលនៅក្នុង portal របស់ WatchGuard បានដែរអូខេបន្តមកទៀតគឺយើង slide គឺយើងមាននៅក្នុង portal support ជាមួយនឹង product sizing tool នេះក៏ជាឧបករណ៍មួយដែលវាជួយយើងក្នុងការដែលយើង generate model ដើម្បីឲ្យ match ជាមួយនឹង demand របស់គេហៅថា environment របស់អតិថិជនគ្រប់រូបអញ្ចឹងអតិថិជនតម្រូវគាត់ថាវាយចំនួន user ហើយនឹងកត្តាមួយចំនួនទៀតពាក់ព័ន្ធជាមួយនឹងកត្តា bandwidth interface អ្វីដែលបងប្អូនចង់បានចឹងមកយើងនឹង list down ជា recommend model ទៅបងប្អូនវិញនេះគឺជា tool មួយដែល support ដែលវាងាយស្រួលដែលវាគេហៅថាជាជំនួយស្មារតីមួយដែលងាយឲ្យយើងឆាប់ទទួលបានព័ត៌មានអំពីអ្វីដែលជា model ដែលយើងត្រូវការដែលវាមានជាមួយនឹងគេហៅថា demand របស់បងប្អូនផ្ទាល់ដែលយើងកំពុងតែមានតម្រូវការប្រើប្រាស់ប្រចាំថ្ងៃហើយយើងក៏មាន support ជាមួយនឹង product page test ហើយក៏ដូចជា video showcase បង្ហាញអំពីផលិតផលរបស់យើងអំពី solution ហ្នឹងវាដំណើរការយ៉ាងម៉េចវាជួយអីខ្លះក៏ដូចជាការប្រើប្រាស់ការអនុវត្តក្នុងការដំឡើងរបស់វាយ៉ាងម៉េចក៏យើងមាននៅក្នុង portal ហ្នឹងផងដែរអូខេហើយនៅក្នុង portal របស់យើងក៏វាបង្ហាញអំពីគេហៅថាproduct របស់ computer របស់យើងដែរដែលខ្ញុំបានបង្ហាញនៅ slide មុនមួយចំនួនដូចជា computer របស់យើងនៃផលិតផល Fortinet, Sophos, Sonic Wall, Meraki, Palo Alto, Checkpoint ជាដើមអូខេបន្តទៀតខ្ញុំចង់បង្ហាញអំពីគេហៅថា Total Security Suite អញ្ចឹងបងប្អូនមួយចំនួនគឺប្រហែលជាធ្លាប់បានស្វែងយល់ដឹងអំពីគេហៅថា WatchGuard Total Suite ហើយបងប្អូនមួយចំនួនទៀតក៏គាត់ធ្លាប់ឮពាក់ព័ន្ធជាមួយនឹងគេហៅថា Standard Security ក៏ដូចជា Basic Security អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពី Total Security Suite តើវាខុសប្លែកអំពី Standard ហើយនិង Basic យ៉ាងម៉េចអញ្ចឹងសម្រាប់ Total Security Suite គឺយើង design ឡើងជាប្រភេទ firewall មួយវាបានដូរជាមួយនឹង solution ជាលក្ខណៈ advanced ដើម្បីជាការការពារ protect ទៅលើគេហៅថា network របស់បងប្អូនឲ្យវាមានគេហៅថាប្រព័ន្ធសុវត្ថិភាពកម្រិតខ្ពស់អញ្ចឹងការការពារកម្រិតខ្ពស់នេះគឺជា solution ដែលយើងផ្ដល់ជូនអតិថិជនដែលគាត់តម្រូវការធ្វើម៉េចឲ្យមានសមត្ថភាពប្រព័ន្ធសុវត្ថិភាពការពារពី virus ផ្សេងៗកត្តាដូចជា phishing កត្តា ransomware ហើយក៏ដូចជាកត្តា attack
ដែលកើតមានលក្ខណៈថាជាថ្មីដែលលក្ខណៈថាជា hacker គាត់ព្យាយាមបង្កើតជាមួយនឹង software ហើយនឹងកត្តាគម្រាមកំហែងផ្សេងៗសម្រាប់ WatchGuard របស់យើងគឺយើងផ្ដោតទៅលើគេហៅថា simplicity លក្ខណៈសាមញ្ញប៉ុន្តែយើងនៅបន្តជាមួយគេហៅថាភាពច្នៃប្រឌិតជានិច្ចសាមញ្ញត្រង់ថាយើងឲ្យអតិថិជនមិនថាអតិថិជនចាស់ឬក៏អតិថិជនថ្មីអញ្ចឹងពេលដែលគាត់ប្រើប្រាស់ជាមួយនឹងផលិតផលរបស់យើងទៅធ្វើឲ្យគាត់ feeling familiar ហើយងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការដំឡើងនេះគឺជា target ទិសដៅដែលយើងបង្ហាញយើងបង្កើតជូនដល់អតិថិជនរបស់យើងសម្រាប់performance របស់យើងវិញក៏យើងផ្ដោតព្រោះថាពាក់ព័ន្ធជាមួយនឹង product ផ្សេងពេលដែលយើងដាក់ដំណើរការពេលដែលយើងប្រើប្រាស់ទៅក៏វាពេលខ្លះទៅវាការដែលដំណើរការក្នុងការ scan filtering ពេលខ្លះទៅវាមានដំណើរការ slow អ្នកខ្លះវា take long time ដើម្បី protect ដើម្បីការពារក៏ដូចជាកត្តា filtering ផ្សេងអញ្ចឹងចំណុចទាំងអស់នេះគឺជាកត្តាដែលយើងយកមក develop នៅក្នុង product WatchGuard របស់យើងគឺយើងធ្វើម៉េចយើង reuse ជាមួយគេហៅថាកត្តាដែលជាធ្វើឲ្យមានប៉ះពាល់ទៅលើដំណើរការ performance ហ្នឹងក៏យើងបានគិតគូរអំពីកត្តាទាំងអស់ហ្នឹងដែរដើម្បីជៀសវាងកុំឲ្យបងប្អូនប្រើប្រាស់ទៅជួបហានិភ័យក៏ដូចជាការជួបកត្តាផ្សេងៗដែលធ្វើឲ្យយើងមិនពេញចិត្តបន្តមកទៀតពាក់ព័ន្ធជាមួយនឹង visibility បានន័យថាជាកត្តាមួយដែលធ្វើឲ្យបងប្អូនអាចស្វែងយល់បានដឹងអំពីគេហៅថាការប្រើប្រាស់ជារួមរបស់បងប្អូនអំពីកត្តាដែលចេញពីកត្តា user កត្តា bandwidth ក៏ដូចជា final destination ហ្នឹងក៏យើងអាចមើលឃើញជារួមហើយយើងអាចជា generate ជា report ផងដែរបន្តមកទៀតនេះគឺពាក់ព័ន្ធជាមួយនឹងសេវាកម្មនៃ security របស់យើងអញ្ចឹងសេវាកម្មនៃ security របស់យើងយើងមានសេវាកម្មច្រើនសេវាកម្មដូចជា IPS ដែលយើងនិយាយហៅថា intrusion prevention service អញ្ចឹង service នេះគឺជា service ដែលយើងផ្ដោតទៅលើគេហៅថាផ្នែកនៃ protocol ហើយវាជាលក្ខណៈ real time protection អញ្ចឹងពេលណាដែលមានគេហៅថាកត្តាគម្រាមកំហែងនៃបណ្ដាញ network ទាំងឡាយហ្នឹងគឺ IPS វាជួយសម្រួលទៅលើកត្តាទាំងអស់ហ្នឹងហើយផ្នែកបន្តយើងមានreputation enable defense service ដែលយើងហៅថា red អញ្ចឹង red នេះវាជាកត្តា solution ផ្នែកទៅលើផ្នែក cloud ដើម្បីមើលរាល់គេហៅថាការពារទៅលើ user ក៏ដូចជាការគម្រាមកំហែងដែលធ្វើឲ្យការថាបណ្ដាញ network របស់យើងអាចមានបញ្ហានេះគឺជា filter បន្តដែលយើងដល់នៅក្នុងសេវាកម្មរបស់ WatchGuard របស់យើងហើយយើងក៏ support ជាមួយនឹង network discovery ហើយយើងក៏មានគេហៅថា web blocker URL filtering ទៅលើរាល់កត្តា URL ដែលរាល់ user របស់យើងគាត់ access ទៅហើយយើងក៏មានការប្រតិការពារទៅលើគេហៅថា application control យើង control យើងអាច allow ជាមួយនឹងគេហៅថា application ក៏យើងអាច block ឬក៏យើងអាចកំណត់លក្ខណៈថា limit ទៅលើ application ដើម្បីឲ្យ user របស់យើងក្នុងការប្រើប្រាស់ហើយយើងក៏មានដូចជា gateway antivirus បាទ gateway antivirus គឺលក្ខណៈបានន័យថាឲ្យបងប្អូនបន្តក្នុងការ update រាល់ signature បាទហើយយើងអាចការពារជាមួយនឹង spyware virus trojan ជាដើមហើយចុងក្រោយផ្នែករបស់យើងក៏មានលក្ខណៈដូចជា support ជាមួយនឹង spam blocker ដែលវាលក្ខណៈជា real time ក្នុងការគេថា detect ទៅលើបញ្ហាដែលកើតមានផងដែរអូខេនេះគឺជា feature សំខាន់ដែល Total Security មានហើយវាខុសប្លែកអំពីគេហៅថាពពួក standard ក៏ដូចជា basic security អញ្ចឹងផ្នែកនេះគឺជាផ្នែកសំខាន់មែនទែនដែលបងប្អូនអាចគិតពិចារណាដើម្បីជ្រើសរើសឬក៏ជាវក្នុងការប្រើប្រាស់ Total Security បើសិនជាបងប្អូនមានតម្រូវការជាមួយនឹង solution ទាំងនេះអញ្ចឹងពាក់ព័ន្ធជាមួយនឹង Total Security ដែលយើងមានខុសប្លែកពី basic security អញ្ចឹងទីមួយយើងមាន APT យើងផ្ដោតទៅលើ Advanced Malware Protection អញ្ចឹង Advanced Malware Protection ក៏ជា solution មួយដែលយើងទទួលបានការគ្រប់គ្រងក៏យើងទទួលបាន award ជា solution ដែលមានគេថា recognize ជាផ្នែកមួយដែលធ្វើឲ្យមានប្រព័ន្ធសុវត្ថិភាពផ្នែកទិន្នន័យបន្តគឺយើងមាន TDR ក្នុងការ detect ទៅលើរាល់ការគម្រាមកំហែងនៃបណ្ដាញ network ទាំងឡាយហើយក៏យើងមានការគេហៅថា response ត្រឡប់ទៅវិញក្នុងការយើងចាត់វិធានការក្នុងការ block ហើយយើង stop រាល់ការ attack ទាំងឡាយបន្តមកទៀតអ្វីដែលបានបកជាមួយនឹង Total Security ក៏យើងមានគេហៅថា access portal គឺបានន័យថាគឺយើងអាច access ទៅ cloud យើងអាច access ទៅ dimension របស់យើងឬក៏យើងអាច access ទៅ WatchGuard appliance របស់យើងបានតាមលក្ខណៈថា web UI បាទអានេះអាច access ទៅផ្នែកហ្នឹងបានអញ្ចឹងយើងអាចចូលទៅមើលអាចចូលទៅ change ជាមួយនឹង configuration អញ្ចឹងផ្នែកនេះគឺជំនួយដល់គេហៅថា admin user ក្នុងការ control ទៅលើ security របស់គាត់ក៏គាត់អាចចូលទៅគេហៅថាមើលរាល់ traffic មើលរាល់ទៅរាល់គ្រប់ end customer របស់គាត់ក៏អាចគាត់ generate ជា report ដើម្បីគេហៅថាឲ្យផ្នែកដែលពាក់ព័ន្ធដើម្បីគាត់ review មើលការប្រើប្រាស់ក៏ដូចជាប្រព័ន្ធសុខភាពអាចថាជាប្រចាំអាទិត្យឬក៏អាចជាប្រចាំខែបានបន្តមកទៀតក៏យើងមាន DSS Voice
DNS void នេះគឺដើម្បី reduce malware អញ្ចឹងពេលដែលមានការ request ជាគេថា DNS កើតឡើងអញ្ចឹង DNS void របស់យើងគឺវាដើរតួក្នុងការត្រួតពិនិត្យ detect ហើយការពារទៅលើ site ទាំងអស់ហ្នឹងហើយជាចុងក្រោយគឺយើងក៏មានគេហៅថា solution ពាក់ព័ន្ធជាមួយនឹង intelligent AV បាទពាក់ព័ន្ធជាមួយនឹងកត្តា intelligent AV នេះក៏វាជួយសម្រួលកាត់បន្ថយជាមួយនឹងគេហៅថា malware ព្រោះថា malware គឺជាផ្នែកមួយនៃ virus ហើយជាកត្តាសំខាន់នៃការគំរាមកំហែងវាយលុកក៏ជាផ្នែកមួយដែលយើងអាចជួបប្រទះផងដែរទៅលើចំណុចហ្នឹងអូខេអញ្ចឹងបន្តមកទៀតគឺខ្ញុំបង្ហាញអំពី the power of visibility ដូចខ្ញុំជម្រាបខាងលើមិញមួយចំនួនហើយអញ្ចឹងផ្នែកនេះគឺចង់និយាយអំពីគេហៅថា WatchGuard Dimension អញ្ចឹង WatchGuard Dimension ជាផ្នែកមួយដែលបានដោលជាមួយនឹង Total Security អញ្ចឹងសម្រាប់អតិថិជនដែលគាត់មិនទាន់ប្រើគាត់អាច install ប្រើបានហើយផ្នែកមួយចំនួនទៀត model មួយចំនួនទៀតនៃ WatchGuard ក៏អតិថិជនអាច try ក្នុងការសាកល្បងព្រោះថាយើងមាន try all version គឺ version មួយតេស្តរយៈពេល30ថ្ងៃអញ្ចឹងអតិថិជនអាច download ដើម្បីយកមកប្រើប្រាស់ហើយយើងក៏មានក្រុមការងាររបស់ក្រុមហ៊ុន Andromeda របស់យើងដើម្បីជួយសហការជាមួយបងប្អូនយើង provide ជា guideline អតិថិជនដើម្បីសាកល្បងប្រើប្រាស់កម្មវិធីនឹងបានដែរបើមិនជាបងប្អូនមិនទាន់បានសាកល្បងទេអូខេបន្តមកទៀត WatchGuard របស់យើងគឺដូចបងប្អូនដឹងអញ្ចឹងយើងធ្វើម៉េចយើង design ឲ្យវាជា appliance មួយប៉ុន្តែវារួមជាមួយនឹង package ដែលវាផ្ដល់អត្ថប្រយោជន៍ជាច្រើនការពារគ្រប់ផ្នែកគ្រប់ layer ជាច្រើន layer ធ្វើម៉េចឲ្យប្រព័ន្ធ security របស់យើងប្រកបទៅដោយគេហៅថាសុវត្ថិភាពកម្រិតខ្ពស់ហើយនៅក្នុង plan របស់យើងក៏ខ្ញុំចង់បញ្ជាក់ឡើងវិញដែរអញ្ចឹងនៅក្នុងនេះបងប្អូនបានឃើញហើយវាមានគេថា basic security suite ហើយ basic security suite នេះគឺជាប្រព័ន្ធសុវត្ថិភាពបាទលក្ខណៈថាកម្រិតមធ្យមដែលសារតែវាជាគេហៅថា traditional network ប៉ុន្តែពាក់ព័ន្ធជាមួយនឹង basic របស់យើងក៏វាជាគេហៅថាប្រភេទ UTM ដែលគេហៅថារួមបានដូរជាមួយនឹង feature ដូចជា IPS ក៏ដូចជា gateway antivirus ហើយយើងមានក៏ដូចជា URL filtering support ជាមួយនឹង application control spam ហើយក៏យើងរួមជាមួយនឹងការ support ទូទៅបើមិនជាអតិថិជនក្នុងការប្រើប្រាស់ហើយជួបបញ្ហាគឺយើងអាចទទួលបានការ support 24/7 បាទហើយបងប្អូនអាចទទួលបានការ support ដោយយើងអាចជា open ជា ticket យើងបានជា case អញ្ចឹងបងប្អូនភាគច្រើនគឺថាបងប្អូនប្រហែលជាយល់ពីវិធីក្នុងការបើក case ហើយបើមិនជាបងប្អូនមិនធ្លាប់បើក case ទេក៏អាចចាក់ទងមកខាងខ្ញុំបានដែរគឺខ្ញុំនឹងជួយសម្រួលក្នុងការបង្ហាត់បង្ហាញអំពីវិធីបើក case ដើម្បីធ្វើការ communicate ជាមួយនឹង WatchGuard engineer ផ្ទាល់ហើយក៏បើមិនជាបងប្អូនមានផលលំបាកក្នុងការបើក case ทีมរបស់យើងក៏ជួយក្នុងការបើក case ជាមួយនឹង vendor ផ្ទាល់ហើយក៏ជួយសហការក្នុងការ remote ដោះស្រាយក៏ដូចជាធ្វើម៉េចយើង expedite បញ្ហាដែលបងប្អូនកើតមានហ្នឹងឲ្យវាយើងឆាប់ finalize ហើយทีมរបស់យើងក៏យើងមានបទពិសោធន៍មួយចំនួនធំផងដែរដែលគាត់តែយើងបានធ្វើការចែកចាយផលិតផល WatchGuard ជាច្រើនឆ្នាំអញ្ចឹងកត្តាមួយចំនួនក៏យើងអាចគេហៅថាផ្ដល់ជាដំណោះស្រាយឲ្យបងប្អូន straight away បាទអាចព្រាមបានដែរគឺថាកត្តាមួយចំនួនធំអីចឹងទៅវាតម្រូវគេហៅថា too deep down នៃ technical discussion វាពាក់ព័ន្ធជាមួយនឹង policy ដែលយើង setting ដែលយើង redefine ដែលយើងត្រូវធ្វើផ្សេងដែលវាលើសពីសមត្ថភាពរបស់យើងក៏យើងតម្រូវគេហៅថាពី WatchGuard expert engineer ផ្ទាល់គាត់នឹងជួយផ្នែកទាំងអស់ហ្នឹងបន្តហើយសម្រាប់សង្ខេបទៅលើ total security suite វិញជាផ្នែកមួយនៃការបានដលទៅលើគេហៅថា basic បាទដែលថាវាមាន feature add on មួយចំនួនធំនៅក្នុងនោះផងដែរដើម្បីចេញជា total security បាទហើយក្នុង total security របស់យើងគឺវាផ្ដោតសំខាន់ទៅលើគេថា advanced malware ការពារទៅលើកត្តា malware ការពារកុំឲ្យបាត់បង់ទិន្នន័យទៅលើ data របស់បងប្អូនក៏ដូចជាវាផ្ដោតទៅលើ enhanced visibility capacity ដែលខ្ញុំបានបង្ហាញអំពីកត្តា dimension មុននឹងអញ្ចឹងព្រោះ dimension ហ្នឹងវាជាគេថា reporting tool សំខាន់ដោយឲ្យបងប្អូនបានដឹងអំពីគេថាតើ so far យើងជួបកត្តាគម្រាមកំហែងយ៉ាងម៉េចខ្លះនៃការប្រើប្រាស់ប្រព័ន្ធ internet network របស់បងប្អូនអូខេជាចុងក្រោយនេះគឺជាឆាតបង្ហាញអំពីគេហៅថាការប្រើប្រាស់ភាពខុសគ្នារវាង support total security ក៏ដូចជា basic security អូខេអញ្ចឹងជាចុងក្រោយដូចខ្ញុំបានបញ្ជាក់អញ្ចឹងភាពខុសប្លែកគ្នារបស់ total security គឺយើងមាន FT blocker យើងមាន TDR យើងមាន DNS void ក៏ដូចជាផ្នែកមួយចំនួននៃការ access protocol ក៏ដូចជា intelligent AV អញ្ចឹងនេះគឺជាផ្នែកខុសគ្នាដែលអតិថិជនអាចគិតគូរអាចពិចារណាបានអូខេអញ្ចឹងសូមអរគុណច្រើនអញ្ចឹងអ្វីដែលខ្ញុំ present ពាក់ព័ន្ធជាមួយនឹង T series ក៏ដូចជា total security នៅក្នុងព្រឹកនេះមានតែប៉ុណ្្នឹង
អញ្ចឹងបើបងប្អូនមានជាសំណួរបងប្អូនអាច rest តាមលក្ខណៈឆាតបានអញ្ចឹងយើងនឹងការឆ្លើយតបហើយបងប្អូនក៏អាចត្រៀមជាមួយនឹងការឆ្លើយជាសំណួរព្រោះថាយើងនឹងសួរជាសំណួរនៅពេលដែលបញ្ចប់កម្មវិធីអូខេអញ្ចឹងសូមអរគុណខ្ញុំនឹងបន្ត transfer ទៅឲ្យ Mr. Pet Okay, so Elena and Kunpet, yes, I'm going to finish my slide right now. So I hand over the session to you regarding to the Panda security right now. All right. Thank you so much. Thank you so much for that, Harry. So Pat, I'll make you the presenter now. There you go. Okay. Can you see my screen? Nope. You are not seeing my screen? Yes. Yes, we are seeing it now. Okay. Good morning, everyone. Before I'm going to start the WatchGuard and Panda, I would like to thank Andromeda, especially Harry, for presenting the T series as well as the total security solution